Look at him. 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 ក្រាបពីថ្ងៃទីព្រឹកថាបើតែមុខសែមួយពលីគេថាគេសុំបិទពីព្រឹកដល់ពេលពីព្រឹកទៅគេថាច្រឡំដល់ពេលបិទមុខពីវិញគេថាបើតែមុខទេនោះផងបាទតែនេះថាបិទទាំងឯនេះ Thank you.
Vào dập nè. Mà rồi xăm. Để nó đi rồi đó.